ទូជុំលួដណ្ដើមនៅរីនេរីបំរើការងារក្នុងហាងស្រាក្រឡុកបើកឆាកប្រយុទ្ធគ្នាដោយរឿងហុងកុងក្រុមហ៊ុនហូជីគ្រប់គ្រងសម្ភារៈសំណង់ទូទាំងប្រភេទ5ខេត្តក្រុងបរិភពីក្រុមដែលម្ខាងមានគ្នាពីរនាក់ស្មើគ្នាបានចូលទៅផឹកស៊ីនៅក្នុងហាងស្រាក្រឡុកមួយកន្លែងហើយផឹកមួយយប់ទល់ភ្លឺក្រោយពេលស្រវឹងធ្លាក់ភ្នែករៀងៗខ្លួនក៏បានមានទំនាស់គ្នាយ៉ាងខ្លាំងនឹងស្រែកលោឡាដណ្ដើមនេរីបំរើការនៅក្នុ
ក្រោយពេលកើតហេតុភ្លាមៗនោះកម្លាំងនគរបាលប៉ោះត្រពាំងកសាំងបានចុះទៅអន្តរាគមន៍ខកខ្លួនបានទាំងបួនអ្នកតែម្ដងរួចបាននាំយកទៅសាក់សួរនឹងកសាងសំណុំរឿងនៅប៉ោះដើម្បីចាត់ការតាមច្បាប់ចំណែកនារីដែលបម្រើការងារនៅក្នុងហាងស្រាក្រឡុកខាងលើនោះចំនួន 3នាក់ក៏ត្រូវបានកម្លាំងនគរបាលហៅទៅសាក់សួរនិងបំភ្លឺដំណើរនៃអង្គើហ៊ុនសានេះផងដែរហេតុការណ៍ខាងលើនេះបានកើតឡើង កាលពីវេលាម៉ោង8ព្រឹកថ្ងៃទី23ខែមករាឆ្នាំ2024នៅក្នុងហាងស្រាក្រឡុកស្ថិតនៅតាមបណ្ដោយផ្លូវមហាវិថីឆ្នេះឆ្នេះផ្លូវអូដំកប់ស្រូវភូមិត្រពាំង ម្ខាងទៀតមានគ្នាពីរនាក់ដូចគ្នាជិះម៉ូតូមួយគ្រឿងហើយពួកនេះបានផឹកស៊ីរហូតទៅភ្លឺព្រឹកថ្ងៃទី23ខែមករាក៏នៅមិនទាន់ឈប់ទៀតព្រោះតែស្រឡាញ់ស្រីបំរើនៅក្នុងហាងស្រាក្រឡុកនោះដូចគ្នានឹងបានដណ្ដើមពួកនាងយកមកធ្វើជាស្រីស្នេហ៍រៀងៗខ្លួនហើយក៏คล้ายទៅជាទំនាស់យ៉ាងតឹងតសៃក៏ដាក់គ្នាតាមប្រភពដដែលបានប្រាប់ឲ្យដឹងបន្តទៀតថាក្រោយពីឈ្លោះប្រកែកគ្នាមិនយូរប៉ុន្មាន ភិក្ខីទាំងសងខាងក៏បានទាញកំបិតនិងដំបងបញ្ចេញក្បាច់គុណកាប់វាយគ្នាទៅវិញទៅមកប្រើបណ្ដាលឲ្យរងរបួសទាំងសងខាងដោយអ្នកខ្លះបែកក្បាលអ្នកខ្លះទៀតរយះដៃហូរឈាមក៏ខ្លះនិងបង្កឲ្យមានការភ្ញាក់ផ្អើលនិងបង្កភាពអនាធិបតេយ្យពេញក្នុងហាងភ្លាមៗនោះកម្លាំងនគរបាលប៉ោះត្រពាំងកសាំងបានចេញអន្តរាគមន៍ហើយត្រូវបានមនុស្សពីរក្រុមនេះសម្លុតនិងគំរាមកំហែងនគរបាលថែមទៀតប៉ុន្តែនគរបាលមិនបាន ខ្លាចឬថបថយឡើយហើយបកកបានខកខ្លួនទាំងសងខាងតែម្ដងប្រភពខាងលើបានបញ្ជាក់ប្រាប់ឲ្យដឹងបន្ថែមទៀតថាបរិភពីក្រុមនេះនៅមិនទាន់ត្រូវបាននគរបាលប្រាប់ឲ្យដឹងពីឈ្មោះនៅឡើយទេក្រោយខកខ្លួននគរបាលក៏បាននាំខ្លួនក្រុមនេះទៅសាកសួរនៅប៉ោះត្រពាំងកសាំងដើម្បីកសាងសំណុំរឿងចាត់ការតាមច្បាប់ដោយឡែកនារីបំរើការនៅក្នុងហាងស្រាក្រឡុកខាងលើចំនួន 3នាក់ក៏ត្រូវបាននគរបាលហៅទៅសួរនាំ ផងដែរដើម្បីប្រមូលព័ត៌មានពីដើមហេតុនៃចំនួនឲ្យកាន់តែច្បាស់ថែមទៀតក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង 25 ខេត្តក្រុង